បងបងប្អូនខ្ញុំដូចរឹបដើមទ្រូងមកអូប្រជាពលរដ្ឋខ្មែរហើយគាត់អត់តាមដាននយោបាយតែមកបងប្អូនដោយអ្នកបោះឆ្នោតឲ្យគណៈបព្វហ៊ុនសិនប៉ិចគាត់ថាងអាណត្តិនឹងសឹកគ្រោះជាតិបាត់ហើយដឹងតែបងអរណាបោះឲ្យហ៊ុនប៉ិចទៅខ្ញុំតែខ្ញុំថាមិញមិញអាចដឹងឯងហ៊ុនប៉ិចនោះអានោះឯងដើមបដឹងគណៈបព្វរបស់មិញឯងចុះតោះចុះអីមិនធ្វើតែបដឹងទេយកកៅអីរបស់មិញឯងអស់41កៅអីទៀតងាប់បងប្អូនដល់វេទនានឹងពេញហើយគេថាយើងវាបើគេលើល្អបើល្អគេបោះឆ្នោតឲ្យហើយអាធឺនោះអាធឺនោះបោះឆ្នោតឲ្យហើយ